សូមគោរពជំរាបសួរពុកម៉ែបងប្អូនអរគ្នាសួស្តីមិត្តភ័ក្តិកុមារាកុមារីជាទីស្រឡាញ់ខ្ញុំបាទឈ្មោះសុភ័ក្រអាយុ10ឆ្នាំរៀននៅសាលាបឋមសិក្សាព្រៃរំដេងថ្ងៃនេះខ្ញុំនឹងលើកយកបទបង្ហាញអំពីថ្ងៃនៅក្នុងសប្តាហ៍ Days of the week Days of the week Days of the week តើថ្ងៃនៅក្នុងសប្តាហ៍របស់យើងមានប្រមាណថ្ងៃឥឡូវនេះយើងចូលរៀនទាំងអស់គ្នានេះគឺជាលេខរៀងនេះគឺជាពាក្យជាភាសាអង់គ្លេសនេះគឺជាការអានជាភាសាអង់គ្លេសនេះគឺជាអានជាភាសាខ្មែរនេះគឺជាការបកប្រែជាភាសាខ្មែរ Sunday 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 ថ្ងៃអាទិត្យ Monday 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 ថ្ងៃច័ន្ទ Tuesday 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 ថ្ងៃអង្គារ Wednesday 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 ថ្ងៃពុធ Thursday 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 ថ្ងៃប្រហ័ស Friday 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 ថ្ងៃសុក្រ Saturday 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 ថ្ងៃសៅរ៍ឥឡូវនេះខ្ញុំអានចាំម្ដងហើយខ្ញុំសូមអានម្ដងទៀត Sunday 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 ថ្ងៃអាទិត្យ Monday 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 ថ្ងៃច័ន្ទ Tuesday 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 ថ្ងៃអង្គារ Wednesday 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 ថ្ងៃពុធ Thursday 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 ថ្ងៃប្រហ័ស Friday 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 ថ្ងៃសុក្រ Saturday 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 ថ្ងៃសៅរ៍ឥឡូវនេះខ្ញុំអានចប់ពីរដងហើយខ្ញុំសូមអានម្ដងទៀត Sunday Sunday ថ្ងៃអាទិត្យ Monday Monday ថ្ងៃច័ន្ទ Tuesday Tuesday ថ្ងៃអង្គារ Wednesday Wednesday ថ្ងៃពុធ Thursday Thursday ថ្ងៃប្រហ័ស Friday Friday ថ្ងៃសុក្រ Saturday Saturday ថ្ងៃសៅរ៍ឥឡូវនេះខ្ញុំបានអានចប់ហើយខ្ញុំមានឧទាហរណ៍មួយបើយើងចង់សួរថាថ្ងៃនេះតើថ្ងៃនេះជាថ្ងៃអ្វីយើងសួរថា What day is today What day is today What day is today បើថ្ងៃនេះជាថ្ងៃច័ន្ទយើងឆ្លើយថា Today is Monday បើយើងចង់និយាយថាថ្ងៃនេះជាថ្ងៃសៅរ៍យើងនិយាយថា Today is Saturday បើយើងចង់និយាយថាថ្ងៃនេះជាថ្ងៃសុក្រយើងនិយាយថា Today is Friday Today is Friday បើយើងចង់និយាយថាថ្ងៃនេះជាថ្ងៃប្រហ័សយើងនិយាយថា Today is Thursday បើយើងចង់និយាយថាថ្ងៃនេះបើចង់យើងនិយាយថាថ្ងៃពុធយើងនិយាយថា Today is Wednesday បើយើងចង់និយាយថាថ្ងៃអង្គារយើងនិយាយថា Today is Tuesday បើយើងចង់និយាយថាថ្ងៃច័ន្ទយើងនិយាយថា Today is Monday បើយើងចង់និយាយថាថ្ងៃទឹកយើងនិយាយថា Today is Sunday ឥឡូវនេះមេរៀនរបស់យើងបានចប់ហើយ
ខ្ញុំសូមអរគុណយ៉ាងជ្រាលជ្រៅចំពោះការទស្សនារបស់ពុកម៉ែបងប្អូនទាំងអស់គ្នាបើវីដេអូមួយនេះមានកំហុសខុសឆ្គងត្រង់ណាសូមពុកម៉ែបងប្អូនទាំងអស់គ្នាអធិស្ឋានសូមអរគុណសូមជម្រាបលាសូមគោរពជំរាបសួរពុកម៉ែបងប្អូនទាំងអស់គ្នាសួស្តីមិត្តភ័ក្តិនិងកុមារាកុមារីទាំងអស់គ្នាជាទីស្រឡាញ់នាងខ្ញុំឈ្មោះជឿនសូយ៉ាមានអាយុ10ឆ្នាំរៀននៅសាលាបឋមសិក្សាសូត្រថ្ងៃនេះខ្ញុំមានបទបង្ហាញអំពីខែនៅក្នុងឆ្នាំតោះសូមចាប់ផ្ដើម Month of the year Month of the year ខែនៅក្នុងឆ្នាំនេះគឺជាលេខរៀងហើយនេះគឺជាពាក្យភាសាអង់គ្លេសហើយនេះគឺជាភាសាខ្មែរហើយនេះគឺជាការបកប្រែ1 Januaryខែមករាលេខ2 February ខែកុម្ភៈលេខ3 March ខែមីនា April ខែមេសា May ខែឧសភា June ខែមិថុនា July ខែកក្កដា August ខែសីហា September ខែកញ្ញាលេខ10 October ខែតុលាលេខ11 November ខែវិច្ឆិកា12 December ខែធ្នូចឹងខ្ញុំអានចប់ម្ដងហើយខ្ញុំសូមពុកម៉ែបងប្អូននិងកុមារាកុមារីអានតាមខ្ញុំម្ដងទៀតMonth of the year ខែនៅក្នុងឆ្នាំនេះគឺជាលេខរៀងហើយនេះគឺជាពាក្យភាសាអង់គ្លេសហើយនេះគឺជាការបកប្រែជាខ្មែរហើយនេះគឺជាការបកប្រែ1 January ខែមករា February ខែកុម្ភៈ March ខែមីនា April ខែមេសា May ខែឧសភា June ខែមិថុនា July ខែកក្កដា August ខែសីហា September ខែកញ្ញា October ខែតុលា November ខែវិច្ឆិកា December ខែធ្នូអញ្ចឹងខ្ញុំអានចប់ហើយខ្ញុំមានឧទាហរណ៍មួយ
bà dương trong xưa thà khai ní khai ní chưa khai vậy what month is it what month is it tao biết chưa khai vậy it is September it is September viết chưa khai cả nhà ô tô bào viết chưa khai đắp it is October bào viết chưa khai bấy it is March bào viết chưa khai bấy it is Augustសូមគោរពអរគុណដល់ពុកម៉ែបងប្អូនដែលបានមើលវីដេអូមួយនេះសូមអរគុណយ៉ាងជ្រាលជ្រៅសម្រាប់ការទស្សនាវីដេអូមួយនេះខាងอะไรហ្នឹងលោកគ្រូសូមគោរពអរគុណដល់សូមគោរពជំរាបលារកជំរាបសួរពុកម៉ែបងប្អូនទាំងអស់គ្នាសួស្តីមិត្តភក្តិកុមារាកុមារីជាទីស្រឡាញ់ថ្ងៃនាងខ្ញុំឈ្មោះអៀងផាលីអាយុ13ឆ្នាំរៀននៅវិទ្យាល័យភាសានិងអង្គរសថ្ងៃនេះនាងខ្ញុំមានបទបង្ហាញអំពីលេខ numbers លេខសូមចាប់ផ្ដើមជាមួយនាងខ្ញុំដូចតទៅ numbers លេខនេះគឺជាលេខនេះគឺជាភាសាអង់គ្លេសហើយនេះគឺជាភាសាខ្មែរលេខ0 លេខ1 1 លេខ2 2 លេខ3 3 លេខ4 4 លេខ5 5 លេខ6 6 លេខ7 7 លេខ8 8 លេខ9 9 លេខ10 10 លេខ11 11 លេខ12 12 លេខ13 13 លេខ14 14 លេខ15 15 លេខ16 16 លេខ17 17 លេខ18 18 លេខ19 19 លេខ20 20 ដោយសារខ្ញុំមិនដាក់លេខ21រហូតដល់លេខ29ពីព្រោះ21 22 23 24 25 26 27 28 29ចឹង30តែម្ដងចឹងបើយើងដាក់លេខ31 32រហូតដល់39ចឹងដល់លេខដល់14ចឹងយើងមិនបាច់ដាក់ទេព្រោះវាដូចគ្នាទាំងអស់ចឹងយើងអានលេខ30តែម្ដង30 30 លេខ40 40 លេខ50 50 លេខ60 60 លេខ70 70 លេខ80 80 លេខ90 90 លេខ
90 លេខ100 100 អញ្ចឹងនាងខ្ញុំអានចប់ម្ដងហើយចឹងនាងខ្ញុំសូមអានម្ដងទៀតហើយលេខ0 0 0 លេខ1 1 1 លេខ2 2 2 លេខ3 3 3 លេខ4 4 4 លេខ5 5 5 លេខ6 6 6 លេខ7 7 7 លេខ8 8 8 លេខ9 9 9 លេខ10 10 10 លេខ11 11 11 លេខ12 12 12 លេខ13 13 13 លេខ14 14 14 លេខ15 15 15 លេខ16 16 16 លេខ17 17 17 លេខ18 18 18 លេខ19 9 19 19 លេខ20 20 20 អញ្ចឹងដល់លេខ20នេះនាងខ្ញុំបានពន្យល់មួយដងហើយគឺលេខ21រហូតដល់លេខ29ហ្នឹងអញ្ចឹងយើងចាប់ផ្ដើមអានលេខ30តែម្ដងលេខ30 30 30លេខ40 40 40លេខ50 50 50លេខ60 លេខ60 60 60លេខ70 70 70លេខ80 80 80លេខ90 90 90លេខ100 100 100ឥឡូវការអានលេខរបស់យើងបានចប់2ដងរួចមកហើយឥឡូវយើងចូលមកដល់ឧទាហរណ៍បើយើងចង់សួរគេថាតើវាជាលេខប៉ុន្មានចឹងយើងសួរគេថា what number is it what number is it តើវាជាលេខប៉ុន្មានបើយើងឆ្លើយថាវាគឺជាលេខ4 it is 4 it is 4វាជាលេខ4បើយើងឆ្លើយថាវាគឺជាលេខ80យើងឆ្លើយថា it is 80 it is 8 it is 80វាជាលេខ80បើវាគឺជាលេខ10យើងឆ្លើយថា it is 10 it is 10វាគឺជាលេខ10អញ្ចឹងបទបង្ហាញអំពីលេខរបស់យើងបានបញ្ចប់ហើយអញ្ចឹងជាចុងក្រោយនាងខ្ញុំសូមអរគុណពុកម៉ែបងប្អូនដែលបានទស្សនាវីដេអូរបស់នាងខ្ញុំហើយក៏សូមអរគុណយ៉ាងជ្រាលជ្រៅដល់មិត្តភ័ក្តិកុមារាកុមារីជាទីស្រឡាញ់អញ្ចឹងសូមអរគុណសូមជម្រាបលា